ដែលជួនដំណឹងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូននៃមន្ទីរសាធារណការនិងដឹកជញ្ជូននៃខេត្តប្រវីហៀចាគឺបានសូមជម្រាបជូនថានឹងធ្វើការប្រឡងជ្រើសរើសយកបេក្ខជនឲ្យចូលបម្រើការងារនៅក្នុងក្របខ័ណ្ឌក្រសួងសាធារណការនិងដឹកជញ្ជូនមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តប្រវីហៀសូមប្រកាសជូនដំណឹងដល់បេក្ខជនទាំងពីរភេទដែលបានបញ្ចប់ការសិក្សាមកពីមហាវិទ្យាល័យវិទ្យាល័យនិងមកពីសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈនានាឲ្យបានជ្រាបថានៅក្នុងឆ្នាំ2016នេះមន្ទីរនឹងធ្វើការជ្រើសរើសបេក្ខជនទាំងពីរភេទឲ្យចូលបម្រើការងារនៅក្នុងក្របខ័ណ្ឌក្រសួងសាធារណការនិងដឹកជញ្ជូនសម្រាប់មន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តប្រវីហៀចំនួន5នាក់តាមមុខជំនាញដូចខាងក្រោមបរិញ្ញាបត្រសំណង់ស៊ីវិលចំនួន2នាក់បរិញ្ញាបត្រគណនេយ្យចំនួន1នាក់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំនួន2នាក់1លក្ខណ្ឌនៃការជ្រើសរើសបេក្ខជនជានិស្សិតអាយុមិនលើសពី30ឆ្នាំសម្រាប់បរិញ្ញាបត្រអាយុមិនលើសពី28ឆ្នាំសម្រាប់បរិញ្ញាបត្ររងអាយុមិនលើសពី25ឆ្នាំសម្រាប់មធ្យមសិក្សាទុតិយភូមិគិតមកដល់ថ្ងៃប្រឡងបេក្ខជនមន្ត្រីរាជការអាយុមិនលើសពី45ឆ្នាំសម្រាប់បរិញ្ញាបត្រអាយុមិនលើសពី40ឆ្នាំសម្រាប់បរិញ្ញាបត្ររងអាចដាក់ពាក្យសុំចូលប្រឡងបានចំពោះបេក្ខជនទាំងឡាយដែលមានសញ្ញាបត្រស្របទៅតាមមុខជំនាញជ្រើសរើសឬក៏មុខជំនាញប្រហាក់ប្រហែលចំពោះបេក្ខជនជាស្ត្រីនិងជនពិការដែលមានលក្ខណៈសមស្របត្រូវបានលើកទឹកចិត្ត2ការបរិច្ឆេទទទួលពាក្យនិងឈប់ទទួលពាក្យបេក្ខជនទាំងពីរភេទត្រូវមកដាក់ពាក្យសុំចុះឈ្មោះនៅមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តប្រវីហៀរៀងរាល់ម៉ោងធ្វើការចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ថ្ងៃទី27ខែមេសាឆ្នាំ2016ជាការបរិច្ឆេទចុងក្រោយនៃការឈប់ទទួលពាក្យ3សំណុំលិខិតសុំដាក់ពាក្យប្រឡងពាក្យសុំចុះឈ្មោះប្រឡងមានប័ណ្ណតាមសញ្ញាបត្រថតចម្លងត្រូវមានបញ្ជាក់ពីស្ថាប័នមានសមត្ថកិច្ចចំនួន1ច្បាប់ជីវប្រវត្តិមានប័ណ្ណរូបថតទំហំ 4x6 សរសេរដោយដៃបេក្ខជនផ្ទាល់ចំនួន1ច្បាប់ស្លាកបត្រឯកជនចំនួន2ច្បាប់រូបថតទំហំ 4x6 ចំនួន2សន្លឹកបង្កាន់ដៃបង់ប្រាក់សុំសិទ្ធិប្រឡងចំនួន2ច្បាប់បង្កាន់ដៃទទួលពាក្យប្រឡងចំនួន2ច្បាប់លិខិតថ្កល់ទោសចំនួន1ច្បាប់4វិញ្ញាសាប្រឡងកវិញ្ញាសាសរសេរច្បាប់ផ្លូវថ្នល់ច្បាប់ចរាចរណ៍ផ្លូវគោកថ្មីខពិន្ទុបូកបន្ថែមមានយកនីតិតាមប្រតិបត្តិពិន្ទុចេញពីសាលាសម្រាប់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងជាមូលដ្ឋានយកនីតិតាមសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិជាមូលដ្ឋានកកិច្ចសម្ភារ5ការបរិច្ឆេទនិងមណ្ឌលប្រឡងការបរិច្ឆេទថ្ងៃទី22ខែឧសភាឆ្នាំ2016មណ្ឌលប្រឡងវិទ្យាល័យព្រះស៊ីសវត្តបេក្ខជនដែលបានប្រឡងជាប់ជាស្ថាពរនឹងត្រូវបានចូលមកបម្រើការងារនៅមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះវិហារចំពោះព័ត៌មានផ្សេងៗទៀតបេក្ខជនអាចសាកសួរនៅនាយកដ្ឋានបុគ្គលិកធនធានមនុស្សនៃក្រសួងសាធារណការនិងដឹកជញ្ជូនឬតាមរយៈទូរស័ព្ទលេខ012 893 057ឬនៅមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តរៀងរាល់ម៉ោងធ្វើការតាមរយៈទូរស័ព្ទលេខ071 91 11 127ឬក៏010 553 701ប្រទេសអ្នកជនជាទីក្រុមនិងជាទីមេត្រីសម្រាប់ព័ត៌មានការងារដែលនាងខ្ញុំទើបតែបានជម្រាបជូននៅពេលនេះចောက်តែប៉ុណ្ណេះសូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតាមដានទស្សនាខ្នាតពេលនេះនាងខ្ញុំព្រមទាំងក្រុមការងារសូមអរគុណនិងសូមគោរពលា